ុងលោកមានសត្វតែរឿងជំពាក់វៈវិននឹងគ្នាគ្រប់គ្រងហួងហែងគ្នាបង្កប់បញ្ជានិន្ទាខ្នានខ្នាញ់ស្រឡាញ់ស្អប់កប់ទាស់ប្រណាំងប្រជែងឆ្លោះទាំងដែលដោះស្រាយអ្វីក៏មិនរួចដែរគឺមិនមានទីបំផុតឡើយចំណែកតាមផ្លូវប្រធោវិញបញ្ចប់រឿងជាមួយនឹងខ្លួនឯងដែលមានប្រធោជាទីពឹងមានសតិរំលឹកដាស់តឿនខ្លួនដោយខ្លួនឯងដោះស្រាយបញ្ហានៅក្នុងចិត្តអ្វីដែលគួរឲ្យជ្រះថ្លាជាទីបំផុតគឺព្រះអរហន្តសម្មាសម្ពុទ្ធអ្វីដែលគួរឲ្យខ្លាចជាទីបំផុតគឺតួអញអស្មិមាននេះបុគ្គលក៏បីរក្សាខ្លួនឯងដោយការសែបការចម្រើនការធ្វើឲ្យរឿយរឿយនៅព្រះកម្មដ្ឋានក៏បីរក្សាអ្នកដតីដោយខន្តីដោយការមិនបៀតបៀនដោយចិត្តមេត្តាដោយការអាណិតត្រូវរៀនរស់នៅឲ្យជាសុខជាមួយនឹងសេចក្តីពិតដែលផ្លាស់ប្ដូរប្រែប្រួលគ្រប់យ៉ាងដោយការចម្រើនសតិប្បដ្ឋានវិបស្សនាមិនវង្វេងច្រឡំបដិសេធការពិតបញ្ហានៃជីវិតគ្រប់យ៉ាងនៅត្រង់យើងទាស់ចិត្តឬឯការទាស់ចិត្តនោះព្រោះហេតុវង្វេងមិនដឹងការពិតនឹងឯងមនុស្សស្អាតស្អាតដួងចិត្តប្រព្រឹត្តធម៌មនុស្សល្អល្អចរិយារក្សាខ្លួនមនុស្សចាស់ចាស់គំនិតចិត្តមាំមួនមនុស្សចាស់ចាស់ថែខ្លួនចិត្តខ្លួនឯងរឿងអ្វីដែលបានកែក៏កែទៅបើកែមិនបានទេត្រូវកែចិត្តយើងឲ្យសុខស្ងប់ទៅបានហើយមនុស្សយើងសម្លឹងទិសដៅទៅរកសេចក្តីសុខដូចគ្នាប៉ុន្តែមានទិដ្ឋិមិនដូចគ្នាទេដើមទុនបុណ្យមិនស្មើគ្នាមកទាំងព្យាយាមអត់ធន់ក៏មិនដូចគ្នាដែរពេលខ្លះចេះដឹងមិនត្រូវរឿងគេមិនចូលចិត្តក្នុងរឿងខ្លះបើល្ងងពេកទៅត្រូវគេមើលងាយបើចេះដឹងត្រូវរឿងទាំងត្រូវពេលគេចូលចិត្តក្នុងរឿងខ្លះអន់ជាងគេមិនពូកែតែគេស្រឡាញ់មិនមាយាលាក់ពុតមិនអួតខ្លួនមិនច្រណែនទៅរោគអ្នកណាសុខសំគួជាមួយនឹងខ្លួនឯងសេចក្តីទុកមិនមែនជារបស់យើងទេយើងល្ងងខ្លួនឯងដែលមកប្រកាន់ថាខ្ញុំអ្នកកើតទុកខ្ញុំមានសេចក្តីទុកនេះឯងដែលជាការលិចចុះក្នុងសេចក្តីទុកដោយកណ្ដុលចូលក្នុងអង្គបអញ្ចឹងឯងនឹករលឹកដល់ព្រះបរមពុទ្ធោវាទទ្រង់ត្រាស់ឲ្យព្រះអង្គុលិមាលអត់ធន់បើតាមតែបាបកម្មដែលព្រះអង្គុលិមាលបានធ្វើគួឆេះក្នុងនរកអស់ច្រើនពាន់ឆ្នាំដោយផលនៃបាបបានទទួលត្រឹមតែក្នុងបច្ចុប្បន្នដោយមានមនុស្សយកដុំដីនិងដុំដំបងគប់គ្រវែងទៅត្រូវចំពោះព្រះសីសាបែកហូរឈាមក្នុងបៃតងភាគ24ទំព័រ434បើយើងនឹករលឹកដល់ទុកទោសក្នុងវត្តដាក់គួរតែអត់ធន់ដើម្បីរក្សាចិត្តឲ្យបានល្អមិនត្រូវរំអួយរឿងអ្វីនោះឡើយមិនមែនជាមនុស្សពិសេសអ្វីដល់ណាទៅនោះទេគ្រាន់តែជាមនុស្សធម្មតាដែលមិនមានការបៀតបៀនដល់ខ្លួនឯងមិនមានការបៀតបៀនដល់អ្នកដទៃបានប៉ុណ្ណឹងគឺសមរម្យណាស់ទៅហើយហើយមានតម្លៃជាមនុស្សល្អគួរដល់ការគោរពទៀតផង